ខ្លះដែលមានគោលបំណងក្នុងការចូលហាត់រៀននៅរបងខ្មែរតែដឹងហាត់នៅណាហើយត្រូវធ្វើមិនបានចូលហាត់ណាមកមើលវីដេអូនេះពីដើមដល់ចប់ខ្ញុំនឹងមានដំណឹងល្អប្រាប់ជម្រាបសួរនាងខ្ញុំឈ្មោះអានសាឡាជាអប្សរាដំណាងខេត្តកំពង់ធំនៃអប្សរា29បាទអត់ស្គាល់ថាអប្សរា29គឺជាអីទេអប្សរា29គឺជាក្រុមសិល្បៈបុរាណខ្មែរដែលមានចក្ខុវិស័យក្នុងការជួយលើកស្ទួយវប្បធម៌ផ្សព្វផ្សាយទេសចរណ៍និងការពារបរិស្ថានមិនត្រឹមតែប៉ុណ្ណឹងទេអប្សរា29មានបទពិសោធន៍ជាច្រើនក្នុងការចូលរួមសម្ដែងសិល្បៈបុរាណខ្មែរទាំងក្នុងនិងក្រៅប្រទេសហើយក៏មានដៃគូសហការជាច្រើនទាំងជាតិនិងអន្តរជាតិផងដែរហើយចំពោះដំណឹងល្អដែលខ្ញុំចង់ជម្រាបនៅក្នុងវីដេអូហ្នឹងចំពោះបងប្អូនយុវជនទាំងឡាយណាដែលមានគោលបំណងចង់ក្លាយជាអ្នករបាំបុរាណឬមួយក៏ចង់ហាត់រៀនរបាំបុរាណខ្មែរថ្ងៃនេះអប្សរា29ដួងបានបើកឱកាសឲ្យបងប្អូនបានចុះឈ្មោះចូលហាត់រៀនដោយឥតគិតថ្លៃលក្ខខណ្ឌផ្សេងៗត្រូវបានអនុវត្តហើយចង់ដឹងថាលក្ខខណ្ឌទាំងអស់នោះមានអីគេខ្លះកុំភ្លេចតាក់ទងមកខាងអប្សរា25ដួងណាចំពោះការចូលហាត់រាំជាមួយនឹងខាងអប្សរា25ដួងមិនថាបងប្អូនជាសិស្សចាស់ជាសិស្សថ្មីឬមួយក៏ជាអប្សរាដំណាក់ខែទេបងប្អូននឹងទទួលបានឱកាសស្មើគ្នាក្នុងការចូលរួមសម្ដែងលើឆាកជាតិនិងអន្តរជាតិហើយចំណុចសំខាន់មួយទៀតដែលបងប្អូនគួរតែចោះឈ្មោះមកហាត់រៀនជាមួយនឹងខាងអប្សរា25ដួងនោះគឺក្រៅពីការហាត់រៀនរបាំបុរាណខ្មែរអប្សរា25ដួងគឺជាកន្លែងដែលដល់ការបងប្អូនទាំងអស់គ្នាស្គាល់លើខ្លួនឯងចំពោះអ្នកដែលមានទំនុកចិត្តលើខ្លួនឯងអត់ដឹងថាខ្លួនឯងត្រូវជាមួយនឹងផ្នែកអីគេខ្លះអប្សរា25ដួងគឺជាកន្លែងដ៏ល្អបំផុតសម្រាប់បងប្អូនទាំងអស់គ្នាព្រោះថាអប្សរា25ដួងគឺជាកន្លែងមួយដែលដល់ការបងប្អូនទាំងអស់គ្នារៀនស្គាល់ពីខ្លួនឯងដឹងពីទេពកោសល្យរបស់ខ្លួនឯងដឹងពីចំណុចចូលចិត្តរបស់ខ្លួនឯងយ៉ាងចាំមិនទៀតបើបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ក៏ភ្លេចចុះឈ្មោះចូលហាត់រៀនជាមួយនឹងខាងអប្សរា25ដួងពួកយើងទាំងអស់គ្នារងចាំបងប្អូនទាំងអស់គ្នាជាផ្នែកមួយនៃអប្សរា25ដួងបាយបាយ